ក្តៅក្តៅសំដីដែលចូលរំលឹកករណីអុកញ៉ាហេងសៀប្រព្រឹត្តអំពើអសិលធម៌លើកញ្ញាមានពីរីតាគណៈដែលមានអុកញ៉ាជាច្រើនអ្នកបានរត់ការឆ្វែងឆ្វាត់ដើម្បីជួយអុកញ៉ាហេងសៀនិងនាំគ្នាប្រព្រឹត្តទង្វើខុសឆ្គងទៅលើអុកញ៉ាមានពីរីតាសូមជម្រាបផងដែរថា បាននិយាយអំពីរឿងអុកញ៉ាហេងសៀននិងអុកញ៉ានិងរឿងកញ្ញាមានពីរីតាបងប្អូនប្រកាសជាបានជ្រាបហើយគឺរឿងនេះបានកើតឡើងនៅក្នុងអំឡុងពេលសម័យកាលកូវីដនៅក្នុងនោះផងដែរកាលពីចុងឆ្នាំនិងដើមឆ្នាំ2020ដែលបង្កឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងនៅពេលដែលអុកញ៉ាហេងសៀត្រូវបានកញ្ញាមានពីរីតាក្រវ៉ាត់នៅកូនកំបិតបណ្ដាលឲ្យរងរបួសធ្ងន់ ដោយសារតែអុកញ៉ាហេងសៀមានបំណងបំពៀបំពៀនរាងកាយរបស់នាងហើយមិនត្រឹមតែប៉ុណ្ណោះបំណងចង់បំពៀបំពៀនរាងកាយនាងហើយអុកញ៉ាហេងសៀគឺមានរងរបួសដោយសារតែកញ្ញាមានពីរីតាបានក្រវាកូនកំបាត់ត្រូវដោយសារតែរឿងនេះហើយត្រូវបានអុកញ៉ាហេងសៀប្តឹងទៅលើកញ្ញាមានពីរីតាថាមានបំណងចង់ប្លន់យកទូរស័ព្ទនិងលុយរបស់លោកជាដើម នៅពេលនោះផងដែរកញ្ញាមានពីរីតានឹងក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងដាក់ឃុំនៅក្នុងពន្ធនាគារកុំតែបានសម្ដេចដែលចូលចូលអន្តរាគមន៍កុំអីរឿងនេះមនុស្សស្លូតត្រង់ពិតប្រកបនឹងត្រូវបានជាប់ពន្ធនាគារជាជាមិនខានហើយបើយោងទៅតាមសម្ដេចមានប្រសាសន៍នៅក្នុងថ្ងៃនេះដែលគាត់រំលឹករឿងអំពើមិនសមរម្យរបស់អុកញ៉ាហេងសៀ លើបណ្ដាញសង្គមដែលគាត់នឹងបានបញ្ជាក់ថាមានអុកញ៉ាជាច្រើនរត់ការឆ្វែងឆ្វាត់ដើម្បីជួយអុកញ៉ាហេងសៀនោះដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានរំលឹករឿងករណីអុកញ៉ាហេងសៀប្រព្រឹត្តអំពើអសិលធម៌លើកញ្ញាមានពីរីតាគណៈដែលមានអុកញ៉ាជាច្រើន បាននាំគ្នារត់ការឆ្វែងឆ្វាត់ទាំងព្រឹកទាំងថ្ងៃនៅក្នុងនោះផងដែរនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2022នេះសម្ដេចតេជោក៏បានធ្វើការឆ្លើយតបទៅកាន់អ្នករីគុណរបស់បុគ្គលខ្លះថាសម្ដេចមិនគួរលូកដៃលើរឿងរបស់អុកញ៉ាហេងសៀជាមួយនឹងនិស្សិតស្រីម្នាក់រហូតឈានទៅដល់នៃការប្តឹងប្តល់គ្នាដល់តុលាការសម្ដេចលោកមានប្រសាសន៍ថាបើសិនជាបញ្ហានេះ វាគ្រាន់តែជារឿងស្រីញីប្រុសឈ្មោលអីខ្ញុំគ្មានការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ទេប៉ុន្តែបញ្ហាវាស្ថិតនៅត្រង់អង្គើអយុធធម៌គឺពាក់ព័ន្ធជាមួយនឹងនិស្សិតនេះកំពុងតែជាប់នៅក្នុងមន្ទីរឃុំឃាំងក្រោយពេលនៃការអន្តរាគមន៍របស់អុកញ៉ាបួនប្រាំអ្នកឯណោះតើឲ្យខ្ញុំនឹងស្ងៀមម៉េចរឿងនេះខ្ញុំនឹងមិនមែនដេរដាច់ទេបើអ្នកជាតិដេរដាច់ សូមអ្នកធ្វើដេរដាច់ខ្លួនឯងចុះប៉ុន្តែក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំត្រូវតែមានការទទួលខុសត្រូវដើម្បីយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋរបស់ខ្លួនដែលត្រូវបានគេបំពានសម្ដេចបានមានប្រសាសន៍ទៀតថាខ្ញុំឲ្យមេធាវីរបស់ខ្ញុំសិក្សាមើលតើក្មួយស្រីដែលកំពុងតែជាប់ឃុំនៅឯណា ក្មួយស្រីនេះគឺនៅក្នុងមន្ទីរឃុំឃាំងដោយសារការប្តឹងរបស់អុកញ៉ាហេងសៀដែលថាចាក់ចម្ពោះគាត់នឹងឲ្យរបួសនោះគឺបន្តមកកងប្រសាររបស់អុកញ៉ានេះទៅទិញរហូតដល់មេធាវីរបស់ខ្ញុំទៀតហើយមេធាវីរបស់ខ្ញុំបានរាយការណ៍មកដោយលើកឡើងថានាយករដ្ឋមន្ត្រីនៅក្នុងខាងអុកញ៉ាហើយ សារជាសម្លេងឆ្លើយឆ្លងទាំងប៉ុន្មានគឺបាញ់ forward ចូលគ្នាទៅវិញទៅមកចង់បំផុតគឺបានយើងនឹងបញ្ជាក់បានថាខ្ញុំនឹងត្រូវឲ្យមេធាវីខ្ញុំទៅធ្វើការធានាឲ្យនិស្សិតខាងលើមកនៅក្រៅខុំបន្ទាប់មកនៅដោយមានការរៀបចំកំបំបិទមាត់អ្នកសារព័ត៌មាន និងអ្នកទាំងអស់ខ្ញុំនឹងក៏បានបញ្ជាឲ្យនាំគ្នាឲ្យនាំខ្លួនកូនប្រសាររបស់អុកញ៉ាហើយនៅក្នុងទូរស័ព្ទ
Rồi bà con bà xa nó bố bênh đòi rụt thọt. Cát tó à phía mình xóm rùm. Dốt sợ trái rụt ni đã rụt mình xóm rùm. Lời kre chứa muối nâng ốc nhà. Cứ chia rụt phía. Cát tó tiếng ốc nâng. Anh chân à. Bà khi nhóm mình ổn trả cùng. Bê ni mong ni chào sợi nu. Cứ cầm bông tài thất nơi khi nông bông tình yêu kia nở lại tê. Vì bố miên ốc nhà pram rụt. Bạn cho rùm nơi khi nông bật tì cả ni. Ní bà dông tờ tam ca bình chạy rộng bò rì rọt thạp bì bào. Đối chân nó bò rộng miên đi miên bà năng. Đàm bây tụi tôi bà nè bò rộng miên thamay thamay bằng thêm tiết xôm subscribe nhìn lại.